វាងលុយ50000ហើយនឹង date យកមួយណា? យក date។ ច្បាស់ណា? បាទ។ Okay អឺណាញ់ចូលចិត្តនៅប្រុសបែបណា? កមានមានសាក់ឲ្យរៀងពោះ។ មានសាក់ទៀតចេះរំអត់? ចេះ។ Okay តាតាមមកមកមកនេះឥឡូវរកទូប្រវត្តិបងអឺរវាងលុយ50000ហើយ date យកមួយណា? Date. Date. Okay, ច្បាស់ណាអឺមកឥឡូវតាមខ្ញុំមកមក okay ឥឡូវបើសិនជាពេញចិត្តគ្នាងាកមកចាប់ដៃគ្នាមួយ okay 1 2 3។ ហើយគ្មានថ្ងៃអាចជួយបានដូចចោលបោកចោលទេគ្មានតែគ្រៀងខ្វាំងឃ្លៀអង្គបានឃើញស្រមននេះខំគ្រៀងបនស្រមនឹងរៀងឯងបើទុំក្លោចសាចំបែងនួនណែនពេលនឹកម្ដងម្ដង បាទឡាញ់ប្រុសអញប្រុស អើហើយចាំមើលវាតទៅមុខទៀតវាយ៉ាង អាអញ្ចឹងបាយឡាញ់ប្រុស? អត់ទេធម្មតាធម្មតាអីក៏បានដែរ។ បានដែរចាហាច់គាត់ឡាញ់បានទាំងពីរភេទទេឡា អូ ចឹងណា អត់ហ៊ានស្រឡាញ់ទេសុំដល់យកលុយវិញ។ មកយកលុយវិញឥឡូវឡាញ់ឡាញ់បែបណាឥឡូវនេះ? ស្រឡាញ់នៅប្រុសកមានសាក់។ ឥឡូវថាខ្ពស់មិនស្គមនេះសើស្គមមិនខ្ពស់ទៀត។ អូអត់មានសាក់។ មានសាក់នេះ សាក់ដោះទុំផ្ទះ។ អត់មានសាក់ហងខុសថៃចឹងណា។ អត់ទេអត់ខែទៅដូចយកលុយ ឥឡូវឥឡូវឥឡូវយកលុយឬក៏ទៅទៅជួបនៅប្រុសម្នាក់ទៀត? អឺជុំនៅព្រមអ្នកទៀត។ Okay ឥឡូវបងឯងស្រឡាញ់ផយតែពីតាំងពីភេទមក ហ្នឹងហើយ ឥឡូវគេខុសថៃដោយសារមានសាក់ ខុសខាតដូចគ្នាហ្នឹងហើយខុសខាតដូចគ្នា Okay ឥឡូវមានន័យថាអត់ដែរទេ? អត់ទេអត់ទេ។ Okay អញ្ចឹងអឺឥឡូវកូនច្រើនណាមកឥឡូវបងនាំអាណៃទៅដល់ត្រូវថើមួយអាណៃមក បងប្អូនឃើញអីនៅក្នុងដៃខ្ញុំអត់នេះគឺជាសលៃជូតមុខ MMO ហើយសលៃហ្នឹងគឺល្អប្រើខ្លាំងមែនតើបងប្អូនទាំងគ្នាព្រោះឲ្យខ្ញុំប្រើជាប្រចាំថ្ងៃអញ្ចឹងបងប្អូនមើលមុខខ្ញុំឥឡូវប្រើបានតែមួយរយៈឯងបងប្អូនគឺមុខខ្ញុំសប្លែកព្រោះអីសលៃជូតមុខ MMO ហ្នឹងវាគឺជាផលិតផលរបស់កូរ៉េវាផ្ដោតទៅលើការព្យាបាលស្បែកមុខខ្លាំងមែនតើបងប្អូនទាំងគ្នាហើយវាមានពីរប្រភេទវាមានពណ៌ទឹកមាសនិងពណ៌ទឹកប្រាក់អាពណ៌ទឹកប្រាក់ហ្នឹងវាជួយព្យាបាលមុខមុនមុខស្នាមមុខរោលអីចឹងបងប្អូនចំណែកឯពណ៌ទឹកមាសនេះវិញវាជួយព្យាបាលមុខជាំមុខអាចរុយធ្វើឲ្យស្បែកមុខយើងមានសំណើមយល់ល្អបងប្អូនប្រើតាំងពីហ្មងទៅគឺល្អខ្លាំងមែនតើបងប្អូនទាំងគ្នាអាទឹកប្រាក់គឺយើងប្រើពេលព្រឹកចឹងហើយចំណែកអាទឹកមាសគឺយើងប្រើពេលយប់ធ្វើឲ្យស្បែកមុខបងប្អូនតឹងណែនក្មេងជាងវ័យតែម្ដងហើយចំណុចពិសេសរបស់វាគឺជួយជូតសម្អាតផ្ទៃមុខរបស់យើងស្អាតបានល្អធ្វើឲ្យយើងងាយស្រួលក្នុងការលាប skin care ចឹងបងប្អូនបងប្អូនយកទៅប្រើប្រាស់អត់ខកបំណងទេបងប្អូន។